ជំរាបសួរខ្ញុំបាទឈ្មោះរស់សុគន្ធាជាតន្ត្រីករសហសម័យថ្ងៃនេះដែរខ្ញុំបាទសូមយកឧបករណ៍ steel drum គឺជាឧបករណ៍ខាងបាយប្រចាំប្រទេសថ្ងៃនេះដែរខ្ញុំបាទសូមយកមកបត់បត់របស់ខ្មែរយើងគឺឲ្យទេសុខខ្មែរមកលេងជាមួយនឹងឧបករណ៍នេះ